ក្រុមតំណាងសហជីពអង្គការសង្គមស៊ីវិលប្រមាណ20នាក់មកពីស្ថាប័នចំនួន4បានរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួយឲ្យមានការដោះលែងលោករងឈុនឲ្យមានសេរីភាពឡើងវិញដោយហេតុថាលោករងឈុនមិនបានធ្វើខុសដោយការចោទប្រកាន់នោះឡើយសហជីពនិងសមាគមទាំង4នោះរួមមានសហព័ន្ធសហជីពកម្ពុជាសមាគមគ្រូបង្រៀនឯករាជ្យកម្ពុជានិងសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជានៅព្រឹកថ្ងៃទី30ធ្នូនេះបានយកញត្តិទៅដាក់ន
ពលរដ្ឋអន្តរជាតិកម្ពុជាអ្នកស្រីយ៉ាងសុផុនបានប្រាប់ក្រុមអ្នកសារព័ត៌មានថាពួកគាត់នាំគ្នាប្រមូលផ្ដុំដាក់ញត្តិទៅខុទ្ទកាល័យនយោបាយរដ្ឋមន្ត្រីនេះគឺដើម្បីសុំអន្តរាគមន៍ពីលោកហ៊ុនសែនជួយឲ្យមានការដោះលែងនិងទម្លាក់ចោលការចោទប្រកាន់លោករងឈុនអ្នកស្រីអះអាងថាលោករងឈុនពុំមានកំហុសដោយការចោទប្រកាន់ ហើយការបន្តឃុំខ្លួនលោកជារឿងអយុត្តិធម៌ទោះជាយ៉ាងណាក្តីការដាក់ញត្តិរបស់ក្រុមសហជីពនិងសមាគមនៅព្រឹកនេះមន្ត្រីខុទ្ទកាល័យនយោបាយរដ្ឋមន្ត្រីលោកគង់ចម្រើនមិនទទួលយកញត្តិរបស់ពួកគេនោះទេក្រោមហេតុផលថាញត្តិនោះមិនត្រឹមត្រូវតាម បែបបទរដ្ឋបាលរបស់ខុទ្ទកាល័យនិងខុសបច្ចេកទេសជាដើមជាមួយគ្នានោះលោកបានស្នើឲ្យធ្វើសារថ្មីទៅតាមបែបបទរដ្ឋបាលនិងបច្ចេកទេសប្រធានសហភាពសហជីពកម្ពុជាលោករងឈុនត្រូវបានសមត្ថកិច្ចចាប់ខ្លួនទាំងយប់ដោយមិនបានបង្ហាញដីកាកាលពីថ្ងៃទី31ខែកក្កដាការចាប់ខ្លួនរូបលោកគឺប្រមាណថ្ងៃក្រោយពេលលោកធ្វើអត្ថាធិប្បាយពាក់ព័ន្ធបញ្ហាដីធ្លីនៅតំបន់ជាប់ព្រំដែនកម្ពុជាវៀតណាម ក្នុងខេត្តត្បូងឃ្មុំលោកត្រូវបានតុលាការចោទប្រកាន់ពីបទញុះញង់បង្កឲ្យមានភាពវឹកវរដល់សង្គមជាតិលោករងឈុនជាមនុស្សឆ្នើមមួយរូបដែលតែងតែហ៊ានយាយរិះគន់រដ្ឋាភិបាលអំពីអសកម្មការធ្វើសកម្មភាពការពារផលប្រយោជន៍និងសេរីភាពសិទ្ធិសេរីភាពស្របច្បាប់ជូនកម្មករប្រជាពលរដ្ឋនិងសង្គមជាតិជាដើមក្រោយភាគីខុទ្ទកាល័យមិនទទួលយកញត្តិរបស់លោករបស់ពួកគាត់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយារីបានបង្ហ
ន់សកម្មជនគណៈបកប្រឆាំងសកម្មជនបដិថានក្រុមខ្មែរថាវរៈប្រមាណជាង10នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ក្រោយពេលពួកគេធ្វើសកម្មភាពតវ៉ាទាមទារឲ្យមានការផ្តល់សេរីភាពជូនលោករងឈុនវិញប៉ុន្តែការតវ៉ានោះអញ្ញាធររដ្ឋាភិបាលចាត់ទុកជារឿងផ្ទុយទៅនឹងច្បាប់មិនមែនជាសិទ្ធិក្នុងការបញ្ចេញមតិនោះឡើយ